like និង share video នេះទៅឲ្យមិត្តភ័ក្តិទៀតណា Gratitude ដល់ជូននូវគុណភាពលើការ design ផលិតគំនូរជីវចលបង្កើត website គ្រប់គ្រង Facebook page និងផលិតហ្គេមទូរស័ព្ទ iOS និង Android